រថយន្ត5នាបដឹងនីរោងពោសខុំព្រះស្រែស្រុកឧដុងទៅសម្តេចកុលាហោមសកេញរឿងចាប់ខ្លួននិងប្រើប្រាស់អំពើហិង្សាទាំងគ្មានកំហុស ប្រជាពលរដ្ឋចំនួន5នាក់បាននាំគ្នាបដិបត្តិមេដៃលើពាក្យបណ្ដឹងបណ្ដឹងលោកភឿនដេតនៃរងបោសនគរបាលរដ្ឋបាលខុំព្រះស្រែនៃស្រុកឧដុងខេត្តកំពង់ស្ពឺដាក់ចូលទំព័រ Facebook សម្ដេចក rôla hom sokheng ឲ្យជួយរកយុត្តិធម៌ជូនពុកគាត់នេះបើតាមពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋដែល SBM News ទទួលបាននាព្រឹកថ្ងៃទី10នៃខែមករានេះ ជនរងគ្រោះទាំង5នាក់រួមមានទី1ឈ្មោះភឿនឆៃភេទប្រុសអាយុ23ឆ្នាំទី2ឈ្មោះកងប៊ុនធនភេទប្រុសអាយុ21ឆ្នាំទី3ឈ្មោះហបកាកដា ភ so េទប្រុសអាយុ21ឆ្នាំទី4ឈ្មោះភនរៈភេទប្រុសអាយុ18ឆ្នាំនិងទី5ឈ្មោះស៊ុយវៀសនាភេទប្រុសអាយុ33ឆ្នាំអ្នកទាំង5នាក់រស់នៅឃុំព្រះស្រៅស្រុកឧដុងខែតខេត្តកំពង់ស្ពឺនៅក្នុងពេលបណ្តឹងដែលចូលនៅថ្ងៃទី9ខែមករាឆ្នាំ2023បានលើកឡើងថាកាលពីយប់ថ្ងៃទី7ខែមករាឆ្នាំ2023ជាថ្ងៃជប់សម្រាពីការងារក្នុងទិវាជិយជំនះ7មករាជនរងគ្រោះទាំង5នាក់បានជួបជុំគ្នាហូបចុកតែទួចនឹង ក្នុងភូមិលូដលម៉ោងជាង8យប់ស្រាប់តែមានកម្លាំងនគរបាលប៉ោរដ្ឋបាលខុំព្រះស្រានិងកម្លាំងប្រជាការពីភូមិប្រហែលជិត10នាក់ជិះម៉ូតូចំនួន5គ្រឿងដែលដឹកនាំដោយលោកភឿនដេតជានាយរងប៉ោមកប៉ាត់ចាប់ពួកគាត់ដែលចោតប្រកັນថាក្រមជលក្នុងគ្រួបបានជាសមាជិកនៅពេលនោះលោកនាយរងប៉ោបានសួរក្រមជលក្នុងគ្រួបថាអាណាជាប៉ូលីសអញឃើញជិះម៉ូតូនឹង ជួនរងគ្រោះម្នាក់បានឆ្លើយថាពួកខ្ញុំมันបានដឹងទីបងភ្លៀមៗស្រាប់តែលោកភឿនដេតបានបើកសោរនិងអាមេកំព្លើងអាការបំរុងបាញ់លើជួនរងគ្រោះតែมันបានបាញ់ទេភ្លៀមៗស្រាប់តែនីរងពោបានចាប់ឆែកឆេរខ្លួនជួនរងគ្រោះឈ្មោះសុយវិសនានិងដាល់មួយដៃចំភ្នែកខាងឆ្វេងបណ្ដាលឲ្យហើមនិងចំក្រហមក្នុងរង្វង់កៅភ្នែក បន្តមកក៏ចាប់ជនរងគ្រោះទាំង5នាក់ដឹកតាមម៉ូតូយកទៅអធិការដ្ឋាននគរបាលស្រុកឧដុងក្រុមជនរងគ្រោះបានបដតថាក្រោយពីនាំខ្លួនពួកគេទៅដល់អធិការស្រុកឧដុងលោកព្រះរាជអាជ្ញាបានបញ្ជាឲ្យពួកគេលុតជង្គង់និងពិនិត្យទឹកនោមរកសារធាតុញៀនប៉ុន្តែมันបានឃើញនៅសារធាតុញៀននោះទេដោយរកមិនឃើញកំហុសអ្វីផ្សេងអត់ទៅព្រមដោះលែងពួកគេឲ្យត្រឡប់ទៅផ្ទះវិញ លុណ о ថ្ងៃទី8ខែមករាឆ្នាំ2023ក្រមជលរងគ្រួបានដាក់ពាក្យបណ្ដឹងប្តឹងលោកភឿនដេតជានាយរងនៅប៉ុសនគរបាលរដ្ឋបាលខុំព្រះស្រែប៉ុន្តែសមត្ថកិច្ចមិនធ្វើពាក្យបណ្ដឹងឲ្យលុទេដោយរងចាំដល់ថ្ងៃទី9ខែមករាឆ្នាំ2023ដល់ថ្ងៃទី9ខែមករាឆ្នាំ2023ពួកគេបានសុំដាក់ពាក្យបណ្ដឹងប្តឹងលោកភឿនដេតជានាយរងប៉ុសម្ដងទៀតសម្រាប់តែសមត្ថកិច្ចមិនព្រមទទួលទៀត ទើបក្រុមជនរងគ្រោះសម្រេចចិត្តរួមគ្នារៀបចំដាក់ពាក្យបណ្តឹងដាក់ចូលទៅកាន់គេហទំព័រ Facebook របស់សម្ដេចក្រឡាហោមដើម្បីឲ្យជួយរកយុត្តិធម៌ឲ្យពួកគេតែម្ដងជំវិញករណីនេះ SBM News បានព្យាយាមទាក់ទងតាមទូរស័ព្ទនិង Telegram ទៅកាន់លោកស៊ុនភូណា នាយកពោលនគរបាលរដ្ឋបាលខេមរស្រែដើម្បីឆ្លើយបំភ្លឺដែរប៉ុន្តែលោកមិនលើកទូរស័ព្ទនឹងមិនមានការឆ្លើយតបនោះទេដោយឡែកលោកខខឹមសមុនអធិការនគរបាលស្រុកឧដុងក៏មិនអាចតពងដើម្បីសុំការឆ្លើយបំភ្លឺដូចគ្នានៅព្រឹកថ្ងៃទី10ខែមករានេះដោយឡែកលោកខខឹមសមុនអធិការនគរបាលស្រុកឧដុងក៏មិនអាចតពងដើម្បីសុំការឆ្លើយបំភ្លឺដូចគ្នានាព្រឹកថ្ងៃទី10ខែមករានេះ